អញ្ញាក្រប់ជ្រើសរើសប្រិមត្តនឹងស្ដាប់ជាតិទេមេត្រីបានសូមស្វាគមន៍មកកានឆានែលរបស់ចម្បាទីដែរសំឡេងនៅអត្ថបទបាទដកស្រង់ថ្មីថ្មីកដាក់កដៅបាតុការយោបាយបាតុការសង្គមចេញផ្សេងចម្ដាំបាទហើយឥឡូវនេះសូមបង្ហាញរំប្រិមត្តមកតាមដាននៅតារាសិល្បៈវិញម្ដងបាទជួបជាមួយនឹងកម្ពុជាតារាចម្រៀងរ៉េបគឺលោកបាទវ៉ាន់ដាដែលយើងធ្លាប់ឃើញថាគាត់ច្រៀងល្បីនៅលើបណ្ដាញសង្គម YouTube ដែលឆ្លប់ជារៀងបែប style រ៉េប style យុវវ័យនឹងការតុបតែងខ្លួនបាទបែបប្លែកៗដែលជាហេតុធ្វើឲ្យមានការគ្រប់ត្រួតជាពិសេសគឺមានការគ្រប់ត្រួតពីអាយុវ័យយើងតែម្ដងបាទអញ្ចឹងឥឡូវនេះលោកវ៉ាន់ដាបាទក្រៅពីសិល្បៈលោកក៏បានធ្វើនៅកម្មវិធីសពរសធជួយដល់គ្រួសារដែលមានជីវភាពខ្វះខាតផងដែរ បាទអញ្ចឹងប្រិយមិត្តយើងមកតាមដានមើលថាតើលោកវណ្ដាយកអំណោយទៅចែកជូនដល់ប្រជាពលរដ្ឋនៅខេត្តណាដែរបាទយើងមកតាមដានលម្អិតដូចតទៅប្របិញ្ញាជាតារាចម្រៀងល្បីហើយមានទឹកចិត្តល្អទៀតលោកវណ្ដារៀបចំកម្មវិធីសប្បរសធម៌ជួយដល់គ្រូសាស្ត្រខ្វះខាតចំនួន81គ្រូសាស្ត្រនៅអាចខេត្តព្រះវិហារ កាលពីខែសីហាឆ្នាំ2020កន្លងទៅតារាចម្រៀងរ៉េបវ័យក្មេងលោកវណ្ដាឆ្លាប់បានឲ្យដឹងថាក្រោយពីការចាញ់អាឡុប៊ុំចម្រៀង The School លោកនឹងរៀបចំកម្មវិធីសាបរស្ថដល់ប្រជាជនដែរខ្វះខាត និងនោះនៅអាចខេតព្រះវិហារហើយកម្មវិធីសັບរស្ធនេះមានឈ្មោះថាស្កលសັບរស្ធយ៉ាងណាមិញនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះកម្មវិធីសັບរស្ធនេះក៏បានរៀបចំដោយចៅជ័យដោយតារាចម្រៀងប្រចាំផលិតកម្មបារមីនោះនេះបានធ្វើដំណើរទៅកាន់ខេតព្រះវិហារដោយបន្តក្នុងការបរិជ្ញានៅគ្រឿងឧបភោគបរិភោគទៅកាន់សហគមន៍មួយនៅក្នុងខេតព្រះវិហារ ក្នុងកិច្ចរួមចំណាយកាត់បន្ថយភាពខ្វះខាតរបស់ប្រជាពលរដ្ឋខ្មែរមួយចំនួនរបស់ប្រជាពលរដ្ឋខ្មែរចំនួន81គ្រួសារក្នុងអំឡុងកូវីដ -19 នេះផងដែរលឺពីនេះលឺពីនេះទៅទៀតកម្មវិធី School សាបរស្ធនេះដែរក៏មានការចូលរួមឧបត្ថម្ភពីបੰដាក្រុមហ៊ុនមួយចំនួននឹងថាវិការផ្ដោះខ្លួនរបស់លោកវណ្ដាចំនួន25%នៃការលក់អាយយឺត School របស់លោកផងដែរ បាទប្រិមត្តនេះគឺតតងនឹងកម្ពុជាតារាចម្រៀងទេបបាទល្បីលើបੰដា YouTube លោកវណ្ដាបាទបានធ្វើកម្មវិធីសាបរស្ធមបាទល្អមែនតើដែលលោកបាទល្បីហើយលោកចេះចែករំលែកដល់បងប្អូនប្រជាពលរដ្ឋក្រុមគ្រួសារដែរអក្ខ្វះខាត់អរគុណណាស់លោកបੰដាជួយពោឲ្យលោកកាន់តែជោគជ័យនៅក្នុងវិស័យសិល្បៈអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្បတ်នៅពេលនេះហើយរង់ចាំទស្សនានៅអត្បတ်ផ្សេងៗនៅពេលក្រោយ